សហើមមែនរុំលោមរួចសំឡាប់ក្មេងស្រីម្នាក់ត្រូវបានប្រទេសឃើញដេកស្លាប់ក្នុងស្រែម្នាក់ឯងយ៉ាងអនោចអធម៌សមត្ថកិច្ចសង្ស័យថាជាករណីរុំលោមសំឡាប់នៅខេត្តព្រៃវែងព្រៃវែងករណីនេះបានភ្ញាក់ផ្អើលកាលពីល្ងាចថ្ងៃទី7ខែវិច្ឆិកាឆ្នាំ2021វេលាម៉ោង10 វិលីមងដប់នឹងសាមសិបនាទីស្ថិតនៅភូមិទួលជ័យឃុំព្រះស្ដេចស្រុកព្រះស្ដេចខេត្តព្រៃវែងក្មេងស្រីម្នាក់ត្រូវបានប្រទះឃើញដេកស្លាប់ក្នុងស្រែម្នាក់ឯងយ៉ាងអនោចអធម៌ខណៈដែលសមត្ថកិច្ចដាក់ការសង្ស័យថាជាករណីរំលោភសម្លាប់ក្រោយទទួលពាក្យបណ្ដឹងពីឈ្មោះសួនម៉ៃភេទស្រីអាយុ36ឆ្នាំរស់នៅភូមិឃុំកើតហេតុខាងលើថា គាត់បានប្រទះឃើញសាកសពកូនស្រីរបស់គាត់ឈ្មោះផលផានិតភេទស្រីអាយុ12ឆ្នាំនៅចំណុចក្នុងទឹកជម្រៅ0.7មេត្រខាងកើតចម្ងាយ300ម៉ែត្រពីប៉ុស្តិ៍កាដូងនៅភូមិទួលជ័យឃុំព្រះស្ដេចដែលបានបាត់ខ្លួននៅវេលាម៉ោង22:30ថ្ងៃទី6ខែវិច្ឆិកាឆ្នាំ2021នេះ ក្រោយពីទទួលបានពាក្យបណ្ដឹងនគរបាលយើងនិងក្រុមគ្រូពេទ្យចុះដល់កន្លែងកើតហេតុវិនិច្ឆ័យលើសាកសពបាក់ឆ្អឹងកដាច់រលាត់ស្បែកកំភួនដៃស្ដាំមួយកន្លែងដាច់រលាត់ស្បែកលើក្បាលជង្គង់ឆ្វេងមួយកន្លែងនិងមានស្នាមដាច់រយះប្រដាប់ភេទយ៉ាងណាមិញសមត្ថកិច្ចបានធ្វើការសន្និដ្ឋានថាជនរងគ្រោះស្លាប់ដោយសាររំលោភសម្លាប់ សាកសពបានប្រគល់ជូនក្រុមគ្រួសារយកទៅធ្វើបុណ្យតាមប្រពៃណីនិងកំពង់ចុកស្រាវជ្រាវរោគមុខជនសង្ស័យ